ចាសទស្សនិកជនជាទីមេត្រីកូរ៉េខាងត្បូងបានអះអាងថាការបាញ់ទេសមីស៊ីលប៉ាឡេស្ទិករបស់ប្រទេសកូរ៉េខាងជើងនាពេលថ្មីៗនេះទំនងជាមីស៊ីលប៉ាឡេស្ទិកអន្តរជាតិរឹងសេរីថ្មីដែលជាគោលបំណងនៅក្នុងការអភិវឌ្ឍបច្ចេកវិទ្យា យោធាកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងទំនងជាបាញ់សត្វល្បងមីស៊ីលប៉ាឡេស្ទិកស្រីថ្មីមួយគ្រាប់ប្រើប្រាស់បច្ចេកវិទ្យាអ៊ីនធឺណិតរឹងជាបច្ចេកវិទ្យាមួយស្ថិតនៅក្រោមគោលដៅអភិវឌ្ឍន៍ជាយូរមកហើយរបស់លោកគីមចុងអ៊ុនសម្រាប់កម្មវិធីអាវុធនុយក្លេអ៊ែរនៃទីក្រុងព្យុងយ៉ាងនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី13ខែមេសាឆ្នាំ2020ថ្លែងប្រា
ហើយហោះបានចម្ងាយ 1000 គីឡូម៉ែត្រ